ងទៀតយើងអរគុណព្រះហើយអរគុណដល់បងសមរបាននាំនាំមកយើងថ្វាយនឹងវាយសម្រាប់ប៉ុនកិច្ចក្នុងពូជំនុំយើងអរគុណព្រះអង្គពីព្រះបន្ទូលរបស់ផងព្រះអង្គជារៀងរាល់សប្តាហ៍ដែលយើងមានហើយយើងឃើញបើសិនយើងមើលព្រះគម្ពីរហេប្រឺប្រាប់យើងថាពីដើមព្រះអង្គទ្រង់ប្រើពួកហោរាប៉ុន្តែក្រោយមកព្រះអង្គសពតិនឹងសម្ដែងតាមរយៈព្រះវិញ្ញាណព្រះជីវត្រារបស់ផងព្រះអង្គជួយព្រះយេស៊ូវព្រះអង្គទ្រង់បង្ចែកចាយព្រះបន្ទូលព្រះអង្គទ្រង់បង្រៀនពួកសាវកឲ្យចែកចាយព្រះបន្ទូលឲ្យពួកសាវកក៏បង្រៀននៅក្នុងព្រះគម្ពីរប្រាប់ថាអ្នកណាដែលមានអំណោយទានជាគ្រូបង្រៀនគ្រូអធិប្បាយឲ្យចេះប្រើអំណោយទានដើម្បីបង្រៀននៅក្នុងពួកជំនុំរបស់ផងព្រះអង្គហើយនៅក្នុងពួកជំនុំយើងមានបងប្អូនដែលមានអំណោយទានក្នុងការចែកចាយព្រះបន្ទូលហើយក៏យើងមានឯកសិទ្ធិធំណាស់ក្នុងការលើព្រះបន្ទូលជារៀងរាល់សប្តាហ៍បងប្អូនអស្ចារ្យទេមានបងប្អូនជាច្រើននៅក្នុងលោកនេះដែលមិនដែលឃើញព្រះគម្ពីរហើយក៏មិនដែលមានឱកាសនឹងលើព្រះបន្ទូលដូចជាយើងទេហើយខ្ញុំអរគុណព្រះអង្គដែលយើងមានលោកត្រាងសិទ្ធីដែលនឹងចែកចាយព្រះបន្ទូលនៅថ្ងៃនេះហើយបងសិទ្ធីជាគ្រូគង្វាលនៅពួកជំនុំដែនវរីហើយពួកជំនុំដែលកំពុងតែសង់វិហារហើយគាត់នឹងជម្រាបយើងខ្លះចិត្តរួចមកណាហើយគាត់ជា camp director ហើយគាត់ជាអ្នកដែលជួយឆ្អើលក្នុងការបង្កើតជំរំដំបងជាមួយនឹងពួកចាស់ទុំយើងហើយក្រោយមកក៏មានពួកជំនុំខ្មែរមានការរួបរួមជានិមិត្តមួយដែលយើងចង់ឃើញតាំងពីជំនាន់លោកគ្រូកុងឈុនហើយមិនដែលមិននឹកស្មានថាយើងមានខែមមានការជួបជុំគ្នាជារៀងរាល់ឆ្នាំដែលសម្រាប់ពួកជំនុំខ្មែរយើងផ្ទាល់ហើយយើងជាអ្នកគ្នាជាម្ចាស់ហើយអរគុណប្រងសូមជួយបងសិទ្ធីបានឡើងមកដើម្បីចែកចាយព្រះបន្ទូលសូមជួយអរគុណអមរាដែលបានឲ្យឱកាសនេះមកដល់ខ្ញុំម្ដងទៀតហើយជម្រាបសួរបងប្អូនទាំងអស់គ្នាហើយខ្ញុំអរគុណដោយព្រោះសេចក្តីអធិដ្ឋានដែលបងប្អូនបាននឹកចាំពីខ្ញុំក្នុងការដែលធ្វើដំណើរទៅស្រុកខ្មែរក្នុងការដែលនាំឆ្នាំសង្កលទៅចែកជូនហើយពេលវេលាខ្ញុំខ្លីយើងចង់ឲ្យបងប្អូនបានជ្រាបពីប្រពោដែលយើងបានធ្វើដំណើរទៅនោះហើយយើងឃើញថាចេញដំណើរទៅពីសហរដ្ឋអាមេរិកនេះយើងមានគ្នា6នាក់តែទេប៉ុន្តែមានមួយក្រុមទៀតមកពីប្រទេសជប៉ុនហើយយើងជួបជុំគ្នាសរុបទាំងអស់ទៅបាន32នាក់នៅក្នុងធីមទាំងមូលហ្នឹងហើយមានឆ្នាំសង្កលដែលយកទៅចែកជូនហើយនឹងឆ្នាំពេទ្យហើយបានធ្វើសហប្រតិបត្តិការជាមួយពួកជំនុំតំបន់នៅទីនោះឈ្មោះហៅថាជីវិតថ្មីដែរពួកជំនុំជីវិតថ្មី New Life Fellowship មានលោកគ្រូឆាត់ដែលជាអ្នកដឹកនាំហើយជាវិហារមួយដែលព្រះបានប្រទានពរឲ្យគាត់បានទៅម្លើព្រះអង្គនៅទីនោះ10ឆ្នាំហើយចេះភាសាខ្មែរយ៉ាងស្ទាត់ជំនាញហើយពួកជំនុំប្រហែលជា400ផ្លាយអ្នកហើយខ្ញុំចូលចិត្តនឹងការថ្វាយបង្គំនៅទីនោះគេថ្វាយបង្គំ3ម៉ោងហើយមានពេលគ្រប់គ្រាន់នឹងសរសើរព្រះអង្គយ៉ាងអស់ពីចិត្តហ្មងអត់ទាស់ហើយនិយាយថាយើងចង់ធ្វើអ៊ីចឹងដែរបាទកុំឲ្យប្រញាប់ប្រញាល់3ម៉ោងឲ្យសប្បាយមែនទេលោកកិឆេងជ្រៀងសរសើរព្រះហើយសប្បាយដូចជាយើងឃើញថានៅទីនេះយើងមានឱកាសជួបជុំគ្នាទំនឹងកាងបាញ់មិញថាមួយថ្ងៃនៅក្នុងនគរព្រះនៅពិសេសជាង1000ឆ្នាំនៅកន្លែងផ្សេងទៀតណាដូច្នេះការដែលមានឱកាសថ្វាយបង្គំព្រះសរសើរនឹងកាងព្រះនេះពិសេសវិសាលមែនទែនហើយយើងឃើញថាយើងបានទៅជួយពួកជំនុំនៅខេត្តតកែវបាន3កន្លែងហើយវានៅកំពង់ធំបានមួយកន្លែងហើយនៅភ្នំពេញបាន2កន្លែង6ពួកជំនុំហើយយើងបានជួយដល់បងប្អូនដែលត្រូវការព្យាបាលជំងឺ1700នាក់ដែលបានមកទទួលការព្យាបាលហើយនឹងមានឱកាសនឹងឮដំណឹងល្អជាច្រើនហើយយើងឃើញថាយើងបានធ្វើដំណើរទៅចែកចាយប្រពោប៉ុន្តែក៏បានទទួលប្រពោជាច្រើនមកវិញដែរមានការអស្ចារ្យដែលព្រះទ្រង់ធ្វើដោយអាមាបានជ្រាបយើងបានអធិដ្ឋានសម្រាប់ស្រុកខ្មែរជាយូរឆ្នាំយើងតែងតែនឹកចាំពីស្រុកខ្មែរព្រោះបងប្អូនមានឱកាសអញ្ជើញទៅហើយឃើញពីការដែលព្រះទ្រង់ឆ្លើយការដែលយើងទូថ្វាយព្រះអង្គពួកជំនុំបានកើតរាប់រយរាប់ពាន់ហើយទទួលនៅពេលដែលខ្ញុំបានទៅនោះមានសន្និបាតមួយដែលគេបានធ្វើនៅក្នុងសន្តាគារដែលខ្ញុំស្នាក់នៅនោះដែរគេហៅថាIndo-China Conference ពួកជំនុំមកពីប្រទេសឡាវពីប្រទេសវៀតណាមពីប្រទេសថៃពីប្រទេសឥណ្ឌូនេស៊ីពីហ្វីលីពីនហើយនិងអ្នកតំណាងដឹកនាំនៅក្នុងតាមខេត្តនានានៅក្នុងស្រុកខ្មែរចំនួនជា4-500នាក់មកជួបជុំគ្នាធ្វើសន្និបាត3ថ្ងៃនៅកន្លែងនោះដែរដូច្នេះជាប្រពោដែលមានឱកាសនឹងជួបអ្នកដឹកនាំទាំងនេះហើយជា
ពពោដែលឃើញថាព្រះបានឆ្លើយតបនឹងការដែលយើងទូលសូមពីព្រះហើយព្រះបានលើកអ្នកដឹកនាំជាច្រើនឲ្យបានមានឱកាសនឹងបំរើព្រះអង្គនៅក្នុងនគរព្រះអង្គជាបន្តបន្ទាប់ហើយខ្ញុំបានមានឱកាសចូលរួមជាមួយគេបានមួយពេលដែរហើយនឹងជួបគ្រូគង្វាលម្នាក់មកពីខេត្តកំពតគេថាខេត្តកំពតតែមួយមានពួកខេត្តកំពតតែមួយហ្នឹងមានពួកជំនុំដែរគាត់ស្គាល់ប្រហែលជា50ពួកជំនុំដូច្នេះឃើញថាគ្រប់ទីកន្លែងដែលយើងទៅយើងឃើញថាជាពពកដែលឃើញមានពួកជំនុំកាត់ឡើងហើយខ្ញុំមានសង្ឃឹមថាអនាគតតែខាងមុខព្រះនឹងហៅរាជរបស់ផងព្រះអង្គហើយស្រុកយើងនឹងបានចម្រើននៅពេលណាដែលមានមនុស្សសុចរិតដែលជាអ្នកដឹកនាំស្រុកទេសយើងនេះជាសង្ឃឹមតែមួយដែលយើងមាននៅក្នុងស្រុកយើងហើយយើងឃើញថាបងប្អូនជាច្រើនទៀតដែលខ្ញុំចង់ឲ្យបងប្អូនបានទទួលពិសោធន៍វិញឃើញថានៅពេលដែលយើងធ្វើដំណើរទៅតាមខេត្តតាមភូមិយើងតែងតែឃើញមានវិហារនៅតាមថ្នល់នៅតាមគណៈផ្សេងផ្សេងដែលយើងមិនអាចមានពេលនឹងទៅលេងឲ្យអស់ប៉ុន្តែយើងឃើញមានវិហារដែលកើតមានទៅមានពេលនោះយើងឃើញថាពួកអ្នកដែលកាន់សាសនាក៏ចេះតែមានចំនួនទៅមុខដែរយើងឃើញវត្តក៏ថ្មីថ្មីធំធំជាច្រើនដែរបានពីយើងឃើញថាឱកាសមានតិចណាស់ហើយយើងត្រូវការព្យាយាមដើម្បីនឹងបន្តបំរើព្រះបន្តអធិដ្ឋានដើម្បីនឹងតយុទ្ធអំពីវិញ្ញាណនៃសេចក្តីងងឹតដែលនៅស្រុកខ្មែរយើងតទៅទៀតហើយព្រះបានបើកភ្នែកចិត្តឲ្យបងប្អូនយើងបានឃើញពីសេចក្តីសង្គ្រោះហើយនឹងប្រែចិត្តដូចបងថាបរិះអញដែលបានហៅតាមឈ្មោះអញគេពីនៅរូបអង្គគេប្រែចេញពីបាបព្រះនឹងប្រោះស្រុកឲ្យបានជាហើយព្រះនឹងប្រទានពរឲ្យស្រុកគេបានចម្រើនហើយនេះជាសង្ឃឹមតែមួយដែលយើងមាននៅក្នុងព្រះអង្គហើយម្ដងទៀតអរគុណព្រះអង្គដែលព្រោះស្ដីអធិដ្ឋានបងប្អូនបាននឹកចាំតាមម៉ាធ្យូបងប្អូនខ្លះនឹកចាំពីគាត់ហើយគាត់ផ្ញើដីនឹកលឹកបងប្អូនដែរខ្ញុំបាននិយាយលេងជាមួយគាត់ម្សិលមិញហើយគាត់ក៏ត្រូវការវាជាគួងដែរគាត់ផ្លាស់ជាគួងដែរហើយរួចមួយហើយនៅមួយទៀតហើយពួកសោយលីថាក៏ត្រូវដូរជាគុំដែរហើយនឹងខ្ញុំបានឆ្លៀតឱកាសទៅស្រុកខ្មែរនឹងទៅលេងគ្រូឈុនបានមកផ្លេតដែរហើយនឹងទៅឃើញការងារដែលគាត់បានធ្វើការងារដែលផ្សាយនឹងល្អតាមជុកផ្សាយចម្លែងជាបពោពីការនោះហើយជាលើកដំបូងដែលខ្ញុំបានទៅឃើញស្រុកកំណើតចាស់របស់ផងខ្ញុំ25ឆ្នាំឃើញផ្ទះដែលនៅធ្លាប់ដែលរត់លេងនៅទីនោះហើយកន្លែងដែលព្រះទ្រង់បានត្រាស់ហៅខ្ញុំហើយបានស្គាល់ព្រះហើយជាបពោយើងអាចចំណាយពេលបាន2ម៉ោងដែរនៅទីនោះហើយឆ្លៀតឱកាសតែឃើញហើយបាទនឹកឃើញអ្នកធ្លាប់នៅភូមិចាស់2អ្នកដែលធ្លាប់ស្គាល់នៅទីនោះដូច្នេះហើយជាពពរពេលយើងខ្លីមែនទែនហើយខ្ញុំចង់មានឱកាសជាច្រើនចង់ចែកចាយហើយអំពីដំណើរខេមយើងម្សិលមិញអរគុណព្រះអង្គមានបងប្អូនខ្លះដែលបានទៅជួយហើយរៀងរៀបចំបတ်ទឹកបတ်អីរួចស្រាច់ស្រួលបួរហើយចង់ឲ្យបានមាំទាំសម្រាប់ខែ Winter មកខាងមុខនេះហើយថ្ងៃល្អមែនទែនម្សិលមិញជាពពរដែលយើងបានមានឱកាសធ្វើការជាមួយគ្នាដោយសារពេលយើងខ្លីខ្ញុំចង់បងប្អូនបានចង់ចិត្តជាមួយខ្ញុំដើម្បីនឹងពិចារណាព្រះបន្ទូលយ៉ាងឆាប់រហ័សយើងមានពេលប្រហែលជា15នាទី20នាទីជាមួយគ្នាបញ្ញើដែលព្រះបានផ្ញើទុកនឹងយើងថ្ងៃនេះខ្ញុំនឹងជម្រាបត្រួសគឺបញ្ញើ3ដែលយើងចង់ពិចារណាជាមួយគ្នាហើយដូច្នេះសូមឲ្យយើងបានចូលទៅព្រះអង្គដើម្បីអធិដ្ឋានជាមួយគ្នាព្រះអង្គម្ចាស់ហើយអរគុណព្រះអង្គណាស់ដែលព្រះឱកាសដែលមានជាមួយគ្នាមែនហើយជាពពកដែលបានមានសិទ្ធិសេរីភាពនឹងឱកាសដែលនឹងចូលមកសរសើរដំណើងព្រះអង្គថ្វាយបង្គំព្រះអង្គដែលដឹងថាមានបងប្អូនជាច្រើនលៀនអ្នកតែកំពុងតែត្រូវការបៀតបៀនត្រូវការការគៀបសង្កត់ហើយខ្វះសិទ្ធិសេរីភាពថ្វាយបង្គំព្រះអង្គហើយខ្លួនអត់គ្នាបានរាប់ឱកាសនេះជាថ្លៃពិសេសដែលដឹងថាព្រះវិញ្ញាណព្រះអង្គកំពុងតែរៀបចំប្រពោដើម្បីនឹងចាក់មកតាមរយៈព្រះបន្ទូលព្រះអង្គការដែលគង់អស់នេះពិចារណាជាមួយគ្នា
បាទកូនទូសូមនឹងព្រះនាមព្រះយេស៊ូវគ្រីស្ទអាម៉ែនបញ្ញើទាំង3ដែលព្រះបានផ្ញើទុកនឹងយើងហើយខ្ញុំចង់បងប្អូនបានកត់ទុកដោយព្រោះឱកាសយើងមានខ្លីទី1ខ្ញុំចង់ឲ្យបានមើលជាមួយគ្នានៅក្នុងគម្ពីរលូកាជំពូក19នៅក្នុងគម្ពីរលូកាជំពូក19មានដំណើររឿងមួយដែលព្រះយេស៊ូវទ្រង់បានមានបន្ទូលប្រាប់អំពីលូកាជំពូក19ពីចៅហ្វាយម្នាក់ដែលធ្វើដំណើរទៅស្រុកឆ្ងាយហើយក្នុងខ11ពាក្យប្រៀបប្រដូចអំពីបុរសតកោខ្ពស់ម្នាក់ចេញទៅស្រុកឆ្ងាយហើយគាត់បានចែកប្រគល់ប្រាក់ទៅដល់បាវម្រើ10នាក់ចំនួន10ណែនមានន័យថាម្នាក់បានទទួលម្នែនហើយប្រាក់ណែននៅចំនួននោះគឺថាគេបានទទួលម្នែនដើម្បីធ្វើចំនួនហើយដល់បីពេលដែលគាត់ត្រឡប់មកវិញនឹងសួរថាតើបានចំណេញប្រមាណហើយម្នាក់បានទូថាអូទុំគុំបានប្រាក់ណែនដែលព្រះអង្គឲ្យនោះបានចំណេញ10ណែនថែមទៀតដូច្នេះប្រាក់ចំនួនម្នែនគាត់បានរកចំណេញបាន10ណែនហើយគាត់មានបន្ទូលថាប្របីហើយបើល្អអើយឯងមានចិត្តស្មោះត្រង់ការមិនតែងទួយនេះចូលឯងត្រួតលើទីក្រុង10ហើយអ្នកទី2ក៏ចូលមកយកប្រាក់ណែននោះមកហើយថាប្រាក់ណែនដែលលោកម្ចាស់ឲ្យខ្ញុំនោះខ្ញុំបានយកទៅធ្វើចំនួនហើយចំណេញបាន5ណែនមកទៀតហើយគាត់ក៏ប្រាប់ដែរថាដូចឯងដែរចូលទួយត្រាលើទីក្រុង5ចុះហើយមួយទៀតបានទទួលមួយណែនដូចគេដែរប៉ុន្តែបានយកលុយណែននោះមកហើយប្រគល់ទៅឲ្យចៅហ្វាយវិញថាទូមកគុំបានវិច្ចកន្សែងទុកទូមកគុំខ្លាចអង្គទ្រង់ជាមនុស្សប្រាត់ព្រាតណាយករបស់ដែលមិនបានដាក់ហើយច្រូតបោះដែលមិនដែលសាបព្រោះហើយក៏ហុចទៅឲ្យចវាយវិញហើយរបោអាក្រក់ណានោះក៏ថាបោអាក្រក់អញនឹងជំនុំជម្រះឯងតាមសម្ដីឯងចុះដូច្នេះយើងឃើញថាអស់មកដកយកអ្នកដែលមានម្នែនោះហើយឲ្យដល់10ណែនវិញនៅក្នុងដំណើររឿងនេះថាតើព្រះអង្គចង់បង្រៀនយើងពីអ្វីជាបញ្ញើទី1ដែលព្រះបានផ្ញើទៅយើងគ្រប់គ្នាបានទទួលម្នែនស្មើគ្នាទោះបីអ្នកតូចទោះបីអ្នកធំទោះបីអ្នកមានទោះបីអ្នកក្រទោះបីអ្នកល្ងង់ទោះបីអ្នកប្រាជ្ញគ្រប់គ្នាបានទទួលម្នែនស្មើគ្នាទាំងអស់ហើយខ្ញុំដឹងថាខ្ញុំយល់ឃើញថានេះជាសេចក្តីដែលបង្រៀនថាដែលយើងរស់នៅលើផែនដីនេះព្រះបានផ្ញើទុកយើងនៅបញ្ញើមួយគឺអ្វីបងប្អូនដឹងទេពេលវេលាយើងមានស្មើគ្នាមួយថ្ងៃ24ម៉ោងអ្នកមានក៏មាន24ម៉ោងអ្នកក្រក៏មាន24ម៉ោងអ្នកឆ្លាតមាន24ម៉ោងអ្នកល្ងង់ក៏មាន24ម៉ោងថាតើយើងប្រើពេលវេលាយើងដោយរបៀបយ៉ាងណានៅពេលដែលព្រះបានផ្ញើទុកឲ្យយើងយើងរស់នៅលើផែនដីនេះតើយើងចំណាយពេលវេលាយើងដើម្បីឲ្យបានចំណេញថ្វាយចវាយយើងឬមួយក៏យើងយកទៅខ្ចប់ទុកអត្ថប្រយោជន៍ពីព្រោះគម្ពីរបានប្រាប់យើងថានឹងមានពេលដែលព្រះអង្គនឹងត្រឡប់មកវិញហើយមានពេលដែលព្រះអង្គនឹងទៀមទាសួររកពីបញ្ញាដែលព្រះអង្គផ្ញើទុកអញបានហៅឯងអញបានរើសឯង10ឆ្នាំ5ឆ្នាំ10ឆ្នាំ20ឆ្នាំនៅលើផែនដីតើឯងបានប្រើពេលវេលានោះធ្វើអីខ្លះតើបានចំណេញសម្រាប់នគរព្រះបានប៉ុណ្ណាមានម្នាក់បានថាទូបង្គំបានចំណេញ10ទៀតផងឲ្យគេមិនណែនគេចំណេញ10បើយើងគិតមើល 1000% ចំណេញ 1000% return បងប្អូនដែល investment ខាងស្តាក់ដែលហើយធំមែនទែនចំណេញច្រើនមែនទែនណាប៉ុន្តែមួយទៀតថាបាន5តាមលទ្ធភាពរបស់ផងគាត់ច្បាយក៏សរសើរអ្នកនោះដែរប៉ុន្តែម្នាក់ទៀតដែលអត់បានអ្វីសោះទុកបានទទួលស្គាល់ព្រះ10ឆ្នាំហើយប៉ុន្តែអត់មានអ្វីដែលចម្រើនខាងនគរព្រះទាល់តែសោះវិច្ទុកសម្រាប់តែម្នាក់ឯងហើយគេឃើញថាគាត់បានទទួលសេចក្តីបន្ទោសអំពីចវាយរបស់ផងខ្លួនដូច្នេះទី1
យើងឃើញថាពេលវេលាដែលព្រះទ្រង់ឲ្យយើងនៅក្នុងគម្ពីរអេពីសូតជំពូក5សូមបើកជាមួយខ្ញុំនៅដល់ឆាប់រហ័សអេពីសូតជំពូក5នៅក្នុងខ1ថាតើយើងត្រូវប្រព្រឹត្តបែបយ៉ាងណានៅពេលដែលព្រះទ្រង់ផ្ញើបញ្ញាទី1នេះទុកមកយើងអេពីសូតជំពូក5បានថាចូលត្រាប់ដូច្នេះចូលត្រាប់តាមព្រះដូចជាកូនស្ងួនភ្ងាព្រះចង់ឲ្យយើងបានត្រាប់តាមព្រះយេស៊ូវគ្រីស្ទយើងឃើញនៅពេលដែលព្រះអង្គមានបញ្ជូននៅលើផែនដីនៅឡើយតែ33ឆ្នាំដែលនៅព្រះអង្គយុគនៅលើផែនដីប៉ុន្តែឃើញថាព្រះអង្គបានប្រើប្រាស់ពេលវេលាដ៏ខ្លីនោះសាយពីនគរព្រះយើងមានពេលមួយដែលព្រះអង្គមានបន្ទូលថាខ្ញុំត្រូវតែធ្វើការនៅពេលដែលមានពន្លឺនៅឡើយនៅពេលថ្ងៃពេលយប់មកដល់នឹងគ្មានពេលធ្វើការទៀតទេហើយយើងឃើញថា3ឆ្នាំដែលព្រះអង្គបានចាប់ផ្ដើមផ្សាយដំណឹងពីនគរព្រះទាំងយប់ទាំងថ្ងៃមានពេលខ្លះដែលព្រះអង្គមានបន្ទូលថាគ្មានកន្លែងដែលកើយក្បាលផងមានពេលខ្លះដែលព្រះអង្គស្រេកមានពេលខ្លះដែលព្រះអង្គគ្មានពេលសម្រាកព្រះអង្គបានធ្វើការដើម្បីនឹងសពផ្សាយនគរព្រះបានជានៅទីនេះព្រះអង្គថាយើងត្រូវប្រើពេលវេលាយើងចូលយើងត្រាប់តាមព្រះដូចជាកូនស្មួនគ្នាបើយើងមើលនៅក្នុងចម្ពោះ5ទាំងនេះយើងឃើញលោកសាវកពលបានទូលមានដល់ពួកជំនុំអេពីសូតមានពួកជំនុំដែលចំណាយពេលសម្រាប់ការអិតប្រយោជន៍នៅក្នុងនោះគឺថាមានតែកំផិតស្មោកក្រោកការលោភលន់មិនអត់ថាកុំឲ្យមានឮនៅក្នុងពួកបរិសុទ្ធរឿងពួកខ្មាស់ពាក្យស្ដីចង្អួតពាក្យកំ្លែងគេចំណាយពេលអិតប្រយោជន៍សម្រាប់ការទាំងនេះហើយយើងឃើញថាគាត់បានផ្ដាំថាបើសិនជាយើងចំណាយពេលរបស់ផងយើងសម្រាប់ការទាំងនេះនៅក្នុងខ5ថាគ្មានមនុស្សកំផិតស្មោកគ្រោកមនុស្សលោភមនុស្សថ្វាយបង្គំរូបព្រះដែលនឹងគ្រងនគរព្រះជាមរតកទេកុំឲ្យយើងបញ្ឆោតព្រះហើយប៉ុន្តែយើងឃើញថាពីដើមយើងធ្លាប់ធ្វើការនឹងមែនមុនដែលយើងស្គាល់ព្រះយើងចំណាយពេលអត្ថប្រយោជន៍នៅក្នុងជីវិតរបស់ផងយើងយើងចំណាយពេលសម្រាប់សាច់ឈាមរបស់ផងយើងប៉ុន្តែលោកស្វេពលបានទូលមានថាឲ្យយើងបានលោមើលអ្វីដែលព្រះម្ចាស់ទ្រង់សព្ផាតីនៅក្នុងខ10នៅក្នុងខ10បានថាចូលមើលឲ្យដឹងសេចក្តីអ្វីដែលព្រះម្ចាស់ទ្រង់សព្ផាតីចុះកុំឲ្យប្រកបនៅក្នុងផលឥតប្រយោជន៍របស់សេចក្តីងងឹតឡើយស៊ូបន្តវិញថាតើយើងបានចំណាយពេលវេលារបស់ផងយើងនៅលើផែនដីនេះដើម្បីឲ្យយើងបានស្គាល់ពីផាតីព្រះទេផងថាមនុស្សមិនអាចដឹងបានពីដំណើរជីវិតរបស់ផងយើងបើយើងសួរថាបងប្អូនហើយមានពេលមកថ្វាយបង្គំព្រះទេអធិដ្ឋាននេះបងប្អូនថាខ្ញុំរវល់ណាស់មិនដឹងជារវល់កាយយើងមិនដឹងថាបងប្អូនរវល់អីទេយើងមាន24ម៉ោងដូចគ្នាប៉ុន្តែនៅពេលដែលយើងសួរថាបងប្អូនថារវល់ខ្ញុំអត់មានពេលនឹងចូលរួមជាមួយទេដូច្នេះបងថាចំពោះព្រះអង្គជ្រាបទាំងអស់ខ្ញុំមិនអាចដឹងបានថាបងប្អូនរវល់ពីដំណើរអីទេប៉ុន្តែនៅក្នុងខ12ការទាំងប៉ុន្មានដែលប្រព្រឹត្តដោយសម្ងាត់នោះបើគ្រាន់តែនិយាយពីការនោះគួរខ្មាស់ទៅហើយតែថាការនោះនឹងសម្ដែងយ៉ាងច្បាស់ដោយពន្លឺភ្លឺបញ្ជាក់វិញបងថាចូលឲ្យយើងបានភ្ញាក់ឡើងនៅក្នុងខ14ឯងដែលដេកលក់អើយចូលភ្ញាក់ឡើងឲ្យក្រោកពីពួកមនុស្សស្លាប់ឲ្យព្រះគ្រីស្ទបានភ្លឺមកលើឯងដូច្នេះខ15ចូលប្រយ័ត្នដោយមត្យាតដែលអ្នករាល់គ្នាដើរបែបយ៉ាងណាកុំឲ្យដើរដូចជាមនុស្សឥតប្រាជ្ញាឡើយត្រូវដើរដោយមានប្រាជ្ញាវិញហើយខ16ថាទាំងលៃឱកាសឲ្យទាន់ពេលយើងទាំងអស់គ្នាមាន24ម៉ោងដូចគ្នាយើងទាំងអស់គ្នាត្រូវរៀនលៃឱកាសឲ្យទាន់ពេលអ្នកខ្លះគេថាព្យាយាមពាក្យភាសាអង់គ្លេសថា save time ប៉ុន្តែយើងមិនអាច save time បានទេមានម្នាក់ថាយើងមិនអាចនឹងយកពេលវេលាទៅដាក់នៅក្នុងដបហើយបិទទុកថាខ្ញុំមិនទាន់ប្រើទេខ្ញុំនឹងទុក2ម៉ោងសិនថ្ងៃនេះដាក់ក្នុងដបទុកណាយើងមិនអាច save បានទេថានចេះតែទៅខាងមុខប៉ុន្តែយើងអាចធ្វើម៉េចលៃឱកាសឲ្យទាន់ពេល redeem the time នៅក្នុងភាសាអង់គ្លេសថា redeem the time មានន័យថាយើងលៃលោកប្រើប្រាស់យ៉ាងណាដើម្បីឲ្យទាន់ពេលពីព្រោះសម័យនេះអាក្រក់ណាស់កុំឲ្យល្ងងខ្លៅឡើយ
trâu ở khom yul pi praha tay phong cha wing ne ban tha jeung ban svai rok yul phong cha tha pe da jeung krau pi palum okun phong phong ban ao chum ruh nau ma thngai tiet phong hai ta thngai ni tu bangkum aich thveu vai thvai phong phong tok oy tu bangkum ruh nau ta mien prayauch avai samrap nako preah mun da jeung chanh pi pteah suu phong jeung mien okas 12 maung pe thngai ni to ta tiet ថាតើយើងប្រើពេលវេលានោះសម្រាប់អ្វីថាតើមានប្រយោជន៍អីខ្លះអាចនឹងចំណេញ10ណែនឬមួយក៏អាចចំណេញ5ណែនថ្វាយម្ចាស់យើងនេះជាបំណងថាតៃព្រះថាតើបញ្ញាដែលព្រះផ្ញើទុកនឹងយើងនេះយើងបានប្រព្រឹត្តបែបប្រាជ្ញាហើយឬនៅព្រះម្ចាស់ថាកុំឲ្យយើងស្រវឹងស្រាដែលនាំឲ្យព្រើចិត្តកុំឲ្យយើងរកភាពសប្បាយអំណរសម្រាប់តែរូបសាច់នេះប៉ុន្តែត្រូវឲ្យយើងបានពេញជាព្រះវិញ្ញាណបរិសុទ្ធបានថាឲ្យយើងចំណាយពេលដូចជាខ19ថាម៉េចខ19ថានិយាយគ្នាទៅវិញទៅមកដោយទំនឹកដំកើងទំនុកបរិសុទ្ធច្រៀងខាងវិញ្ញាណទាំងចម្រៀងសរសើរព្រះម្ចាស់ដោយចិត្តនោះជាការដែលព្រះចង់ឲ្យយើងបានចំណាយពេលនៅក្នុងជីវិតរបស់ផងយើងអរប្រគុណដល់ព្រះដ៏ជាប្រវោបិតាជាដរាបក្នុងគ្រប់ការទាំងអស់ហើយចំណុះចំណូលគ្នាទៅវិញទៅមកដោយកោតខ្លាចព្រះព្រះចង់ឲ្យយើងបានផ្ចង់គំនិតរបស់ផងយើងពីមួយថ្ងៃទៅមួយថ្ងៃដើម្បីឲ្យយើងអាចនឹងនៅពេលដែលយើងជួបព្រះអង្គយើងអាចនឹងឮព្រះបន្ទូលព្រះអង្គមានបន្ទូលមកកាន់យើងថាបាវល្អប្រពៃបាវស្មោះត្រង់ហើយឯងស្មោះត្រង់នឹងការតូចនេះអញនឹងប្រគល់ការធំទៀតទៅឲ្យឯងអញនឹងឲ្យឯងត្រួតត្រានៅលើទីក្រុង10ទៀតនេះជាពាក្យដែលយើងចង់ឮពីព្រះអង្គអាមែនតែពេលយើងខ្លីយើងមាន2ចំណុចទៀតបណ្ដាំព្រះអង្គបញ្ញើព្រះអង្គមាន3នេះជាចំណុចទី1ហើយព្រះសព្ផតីលើក្រោយខ្ញុំបានមកវិញខ្ញុំនឹងជម្រាបពីខាងក្រោយទៀតហើយដូច្នេះដោយព្រោះយើងអស់ពេលហើយអមរាប់អំតាប់ខ្ញុំថាកុំអោយលើសពេលយើងទុកពេលច្រៀងបញ្ចប់ខ្លះដូច្នេះនៅពីចំណុចទៀតហើយព្រះអង្គសព្ផតីយើងនឹងជួបគ្នាឡើងវិញសូមឲ្យយើងបានអធិដ្ឋានជាមួយគ្នាប្រពោបបីដាយអរគុណព្រះអង្គណាស់ដែលព្រោះឱកាសដ៏មានដ៏ខ្លីជាមួយគ្នានេះប៉ុន្តែឲ្យកូនទាំងអស់គ្នាបាននឹកចាំពីបញ្ញាទី1នេះព្រះអង្គឲ្យគ្រប់គ្នាព្រះអង្គបានទានពរឲ្យមាន24ម៉ោងដូចគ្នាគ្រប់គ្នាបានទទួលមិនណែនដូចគ្នាសូមឲ្យទូបង្គំទាំងអស់គ្នាបានត្រឡប់ទៅជាបាវបម្រើស្មោះត្រង់បាវដែលមានប្រាជ្ញាដែលចេះប្រើពេលវេលានេះហើយយកចំណេញថ្វាយព្រះអង្គទៅជា10ណែនទៅជា5ណែនដើម្បីឲ្យកូនអស់គ្នាអាចនឹងឮពាក្យសរសើរដែលព្រះអង្គយាងត្រឡប់មកវិញហៅថាបាវប្របីហើយស្មោះត្រង់ហើយចូលមកទទួលគេអកមរតកដែលបានបម្រុងទុកឲ្យឯងនឹងកោតតាមសួរព្រះហើយសូមទ្រង់បានប្រកបដោយពពកហើយសូមព្រះបន្ទូលព្រះអង្គបានបង្កើតផលផ្លែដើម្បីឲ្យរាជព្រះអង្គបានរៀនលៃយកឱកាសឲ្យទាន់ពេលរៀនស្វែងរកឲ្យស្គាល់យល់ពីបំណងថាតៃព្រះអង្គតទៅទៀតបិទកូនទូលសូមទាំងអរគុណព្រះអង្គនៅក្នុងព្រះនាមព្រះយេស៊ូវ